លោកមន្ត្រីជំនាញមេត្រីពិខាត់មណ្ឌលគិរីនៅវិញសហគមន៍ជនជាតិដើមភាគតិចភ្នំនៅឃុំប៊ូសាស្រុកពេជ្រជ្រាបដាបានស្វាគមន៍ចំពោះការសិបអង្កេតរបស់មន្ត្រីស្ថាប័នអយ្យការតឡាការតេតិនការប្តឹងចោតមន្ត្រីមូលដ្ឋានបីនាក់ពីបទចេញលិខិតកាប់ឈើខុសប្រក្រតីហើយដែលនាំឲ្យមានការកាប់បំផ្លាញព្រៃឈើរបស់សហគមន៍ចាលោករដ្ឋាភិបាលរាយការណ៍នេះ សមាជិកសហគមន៍ឃុំប៊ូស្រាចំនួន3នាក់នឹងត្រូវចូលខ្លួនទៅបំភ្លឺចំពោះមុខមន្ត្រីអយ្យការតុលាការខេត្តមណ្ឌលគិរីក្នុងនាមជាដើមម្ដងចោទប្រកាន់មន្ត្រីមូលដ្ឋានបីនាក់ពីបទឃុបឃិតចេញលិខិតអនុញ្ញាតកាប់ឈើខុសច្បាប់កាលពីថ្ងៃទី12ខែមីនាព្រះរាជអាជ្ញារងអមតុលាការខេត្តមណ្ឌលគិរីលោកសូសុវិជាបានចេញដីកាកនជឿអ្នកភូមិឈ្មោះខ្លានផោនិងរយសោតរស់នៅភូមិពូលុរួមទាំងឈ្មោះលីដាំរស់នៅភូមិឡាម៉េ
ដោយសារតែការបោះឆ្នោតជ្រើសតាំងនៅថ្ងៃទី1ខែមេសានឹងប្រធានដែនជំរុកសត្វព្រៃភ្នំណាមលាលោករដ្ឋសវណ្ណពីបតឃុំឃិតចេញវិខិតអនុញ្ញាតកាប់ឈើរាប់ពាន់ម៉ាគីប ដំណាងសហគមន៍លោកក្លានផោហៅឌីកាកោះរបស់មន្ត្រីអាយកាថាជាជំហានមួយឆ្ពោះទៅរកដំណាត់ការផ្លូវច្បាប់ចំពោះបណ្ដឹងពលរដ្ឋសហគមន៍អ្នកការពារព្រៃឈើលោកអះអាងថានឹងចូលខ្លួនទៅបំភ្លឺនៅមុខមន្ត្រីអាយកាដោយភាពរីករាយនឹងជឿទុកចិត្តថាការសើបអង្កេតមួយនឹងត្រូវធ្វើឡើងដោយតម្លាភាពដើម្បីរកឲ្យឃើញពីភាពមិនប្រក្រតីក្នុងការចេញលិខិតកាប់ឈើដល់ច្រើនរបស់មន្ត្រីមូលដ្ឋាន សមាជិកអរគេណោះឆ្លើយថាអាចស្វាមកស្លឹកនឹងព្រៃឈើហើយនឹងដោយសារតែក្នុងសហគមន៍យើងដោយសារក្រាស់មកស្លឹកនឹងអស់លែងពីគាត់ 14 ពីគាត់ចូលពីគាត់ 15 នឹងអាទីដែលខែនឹងអស់ប្រហែលក្នុងមកឆ្លើយសំខំទៅយកក្រាស់នឹងបង្ហាញថានឹងតាមចង់យះយ៉ាងនឹងខ្ញុំសំពោអរដល់ការដល់ទុកតាមច្បាប់សមាជិកសហគមន៍ភូមិពលុមួយក្រុមកាលពីថ្ងៃទី3ខែមីនាបានល្បាតព្រៃនឹងប្រទេសឃើញកម្មកបប្រដាប់ដោយម៉ាស៊ីនកាត់ឈើកំ
ដែលបានស្នើសុំអភិបាលស្រុកពេជ្រដាអាចើជាងបួនពាន់ម៉ែត្រគីបសង់ស្នាក់ការចំនួន2នៅតំបន់វ៉ាឌីយូនិងអូពូតលិខិតស្នើសុំនោះចុះការបរិច្ឆេទថ្ងៃទី1ខែសីហាឆ្នាំ2014តាមរយៈចំណាពីមេភូមិពូលុនិងមេឃុំប៊ូស្រាសុំការសម្រេចពីអភិបាលស្រុកពេជ្រដាលិខិតនោះឃើញមានហត្ថលេខាបោះត្រាដោយអភិបាលស្រុកពេជ្រដាលោកនួនសរនចុះការបរិច្ឆេទថ្ងៃទី10ខែកញ្ញាឆ្នាំ2014បានចារលិខិតសុំអនុញ្ញាតទៅពាក់ព័ន្ធជួយសម្
ពីជាការសិបអង្កេតបឋមរបស់មន្ត្រីអយ្យការបន្ទាប់ពីបានទទួលពាក្យបណ្ដឹងសហគមន៍លោកបន្តថាក៏ហៅដល់បណ្ដឹងមកពីនេះគឺដើម្បីសាកសួរពីអង្គហេតុផ្សេងៗដែលសហគមន៍បានប្តឹងចោទមន្ត្រីទាំងបីជាពិសេសពាក់ព័ន្ធលិខិតអនុញ្ញាតជាវត្ថុតាងដែលសហគមន៍បានភ្ជាប់មកជាមួយពាក្យប្តឹងនោះ វិទ្យុអាស៊ីសេរីនៅថ្ងៃទី21ខែមីនាមិនអាចតកតងមេឃុំប៊ូស្រានិងប្រធានដែនចម្រុកសត្វព្រៃភ្នំនាមលាសូមអធិប្បាយជុំវិញពាក្យប្តឹងរបស់អ្នកភូមិមន្ត្រីក៏ប៉ុន្តែអភិបាលស្រុកពេជ្រឈឿនដាលោកនួនសរនធ្លាប់ទទួលស្គាល់ថា មន្ត្រីដែនចម្រុកសត្វព្រៃបានស្នើសុំកាប់ឈើធ្វើស្នាក់កាមែនក៏ប៉ុន្តែឈើដែលស្នើសុំនោះមានប្រមាណ10ម៉ែត្រគីបតម្រូវការធ្វើស្នាក់ការការពារដែនចម្រុកសត្វព្រៃតែប៉ុណ្ណោះការពីដើមខែមីនាប្រធានមន្ត្រីបរិស្ថានខេត្តមណ្ឌលគិរីលោកឈឹកសុផលសម្ដែងការខ្ជាប់អាល់តេតិនិខិតអញ្ញាតឲ្យកាប់ឈើមានតួលេខរាប់ពាន់ម៉ែត្រគីបដើម្បីធ្វើស្នាក់ការបរិស្ថានលោកទទួលស្គាល់ថាពិតជាមានតម្រូវការសង់ស្នាក់ការនៅដែនចម្រ
ដោយសារតែការបាក់ការសិទ្ធិសង្គមនិងសិទ្ធិនិយមថាការបាក់ការសិទ្ធិសង្គមរបស់សហគមន៍របស់ស្ថាប័នអយ្យការគឺជាការរួមចំណែកលុបបំបាត់សកម្មភាពកាប់ឈើអនាធិបតេយ្យនៅក្នុងព្រៃអភិរក្សជាងនេះទៅទៀតលោកអំពីវនីឲ្យមន្ត្រីអយ្យការបាក់ការសិទ្ធិសង្គមប្រកបដោយយុត្តិធម៌ដើម្បីរកឃើញថាមន្ត្រីមូលដ្ឋានពិតជាបានពាក់ព័ន្ធចេញលិខិតកាត់ឈើខុសច្បាប់នោះឬយ៉ាងណា បាទគ្រាន់តែធ្វើសហការតែពីសោះឈានទៅដល់ឈើ 4,000 ម៉ែត្រទៀតជាង
ហើយតឡាការស្រាវជ្រាវទៅឃើញថាពិតជាចំនួនបួនពាន់ជាងបួនពាន់ម៉ាគីតមែនអានេះខ្ញុំពើដែលខុសច្បាប់ហើយថាគុំប៊ូស្រាអភិរក្សព្រៃឈើជាង1000ហិកតាលីសិទ្ធិក្នុងគុំប៊ូស្រារហូតដែនប្រកសិទ្ធព្រៃភ្នំតាមលីដើម្បីរក្សាទុកជាព្រៃបំរុងចុះបញ្ជីសហគមន៍ក៏ប៉ុន្តែចាប់ពីចុងឆ្នាំ2013រហូតបច្ចុប្បន្នឈើមានតម្លៃនៅតំបន់នោះត្រូវគេកាប់អាចជ្រៀតនាំចេញទៅទីផ្សារដោយឡែកព្រៃឈើនៅតំបន់នោះប្រម
ទីក្រុងភ្នំពេញបានចាប់ខ្លួនជនរងគ្រោះដែលបានកាប់បំផ្លាញខានទៀតដើម្បីយកឈើធ្វើជនរងម្រេចលោកថាសហគមន៍កំពុងរៀបចំពាក្យបណ្ដឹងដាក់ជូនតុលាការពីសកម្មភាពលួចកាប់ឈើជនរងម្រេចមួយករណីបន្ទាប់ពីសហគមន៍ចាប់បានរណាយុនកាត់ឈើ4គ្រឿងនិងរថយន្តផ្ទុកឈើ1គ្រឿងកាលពីថ្ងៃទី21មីនា ខ្ញុំរដ្ឋាភិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី.